សួស្តីបងប្អូនទាំងអស់គ្នានេះជាសកម្មភាពក្រុមការងារធ្វើការស្វានការ៉ូបុកបញ្ចូលទឹកថ្នាំហ៎បាទអញ្ចឹងតាក់ទងទីតាំងនេះមានបញ្ហាកដៀស៊ីបំផ្លាញខូចខាតច្រើនមែនតើតាំងពីទុំទ្វារបាទនេះទុំទ្វារបាទទៅកូនកដៀតែម្ដងបាទអញ្ចឹងយើងធ្វើការចោះអឺសងខាងផ្លូវដើរក្នុងបន្ទប់និយាយទៅជុំវិញក្នុងផ្ទះតែម្ដងដើម្បីកម្ចាត់ប្រភពកដៀ ដោយសារទីតាំងនេះកដៀពេញទឹកពេញដីហ្មងទីតាំងណាក៏មានកដៀដែរបើយើងកោះចេះមកនេះសិតតកូនកដៀចេញពេញហ្នឹងហ្មងបាទអញ្ចឹងអ្នកបច្ចេកទេសយើងធ្វើការស្វានចោះដើម្បីបញ្ចូលទឹកថ្នាំទៅបាតផ្ទះកម្ចាត់ប្រភពកដៀអញ្ចឹងទីតាំងរបស់គាត់ដាក់ឯកសារដាក់អីដល់បាតផ្ទះហើយអត់បានទេដឹងតែកដៀស៊ីខូចអស់ហ្មងមើលនេះគាត់ថាស៊ីខូចឯកសាររបស់គាត់អស់លីងហ្មងបាទអញ្ចឹងអឺ ឲ្យតែសុកសម្ភារៈឬក៏ដាក់សម្ភារៈឲ្យដល់ដីគឺវាឡើងមកស៊ីមកដូចទីតាំងនេះអញ្ចឹងមើលអឺតុកនេះបាទដាក់ដល់បាតការ៉ូកដៀមកស៊ីមកបាទអញ្ចឹងបងប្អូនមានតម្រូវការតាក់ទងនឹងសេវាកម្មកម្ចាត់កដៀបងប្អូនអាចធ្វើការតំណតំណងមកពួកយើងបានយើងផ្ដល់សេវាកម្ម25ខេត្តក្រុងតែម្ដងបាទសូមអរគុណ។